បាទសូមគោរពជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនម្ដងទៀតបាទសង្ឃឹមថាលោកអ្នកបងប្អូនព្រឹកនេះសុខសប្បាយសូមឲ្យព្រះជាម្ចាស់បានគង់នៅជាមួយអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំនិយាយអំពីភាគទី5ដែលនិយាយបន្តអំពីព្រះគុណបាទនៅលើកនេះនិយាយអំពីព្រះគុណនៃព្រះប្រទានឲ្យយើងនៅកម្លាំងនិងសេចក្តីក្លាហានប្រមាណអ្នកត្រូវការកម្លាំងហើយកម្លាំងជាកម្លាំងចិត្តនិងសេចក្តីក្លាហានពេលខ្លះកម្លាំងរបស់មនុស្សមានដែនកំណត់ខ្លាំងខ្សោយធ្លាក់ក្រឹបបើសិនជាគ្មានអ្នកណាម្នាក់លើកទឹកចិត្តបើសិនជាគ្មានអ្នកណាម្នាក់ផ្ដល់កម្លាំងចិត្តលោកអ្នកបងប្អូននៅថ្ងៃមួយយើងខ្សោយទៅរហូតទៅដល់ថ្ងៃមួយយើងបាក់កម្លាំងខ្លាំងមែនទែនអញ្ចឹងថ្ងៃនេះខ្ញុំនិយាយអំពីព្រះគុណរបស់ព្រះអង្គព្រះគុណនេះជួយឲ្យលោកអ្នកបងប្អូនខ្ញុំខ្លាំងបាទខ្លាំងនៅក្នុងកម្លាំងខ្លាំងនៅក្នុងចិត្តខ្លាំងនៅក្នុងដើម្បីយើងខ្លាំងកម្លាំងរបស់យើងខ្លាំងនៅក្នុងចិត្តរបស់យើងយើងនាំឲ្យមានសេចក្តីក្លាហាននៅក្នុងព្រះគម្ពីរ2កូរិនថូសជំពូកទី12ខទី9ថាប៉ុន្តែព្រះអង្គមានព្រះបន្ទូលមកខ្ញុំថាព្រះគុណរបស់យើងបានផ្ដល់មកល្មមការបកប្រែម្យ៉ាងទៀតថាព្រះគុណរបស់យើងព្រះគុណរបស់ព្រះអង្គបានផ្ដល់មកខ្ញុំដល់លោកអ្នកបងប្អូនដល់មនុស្សទាំងអស់គ្នានៅលើផែននេះគឺគ្រប់គ្រាន់បរិបូរណ៍ហូរហៀរចង់និយាយថាអត់ខ្វះកន្លែងទៅណាសម្រាប់ជួយលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះគុណនឹងគ្រប់គ្រាន់លោកអ្នកបងប្អូនព្រះគុណគឺជាអ្វីមួយដែលព្រះអង្គបានធ្វើយ៉ាងល្អចំពោះលោកអ្នកបងប្អូននិងខ្ញុំដោយមិនរំពឹងថាអំពីកិច្ចការដែលលោកអ្នកបងប្អូនធ្វើល្អចំពោះព្រះអង្គវិញជាអំណោយដែលពិសេសដែលមកពីព្រះអង្គថាព្រះគុណនឹងល្មមផ្ដល់មកល្មមគ្រប់គ្រាន់សម្រាប់អ្នកហើយសម្រាប់ខ្ញុំសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាហើយទៅបាត់រដ្ឋធានុភាពរបស់យើងរដ្ឋធានុភាពនិងព្រះចេស្តារបស់ព្រះជាអម្ចាស់គឺលេចមកយ៉ាងខ្លាំងរិទ្ធានុភាពនិងព្រះចេស្តារបស់ព្រះអង្គលេចមកយ៉ាងខ្លាំងក្នុងបាទខ្លាំងបំផុតក្នុងមនុស្សដែលទន់ខ្សោយក្នុងលោកអ្នកហើយនិងខ្ញុំដែលទន់ខ្សោយគឺព្រះអង្គខ្លាំងដូច្នេះបាទលោកពូគាត់និយាយនៅក្នុងប្រាប់អ្នកក្នុងកូរិនថាដូច្នេះខ្ញុំចូលចិត្តអួតខ្លួនអំពីភាពទន់ខ្សោយរបស់ខ្ញុំជាងគេដើម្បីឲ្យរិទ្ធានុភាពរបស់ព្រះគ្រីស្ទមកសន្ធិដ្ឋមកសន្ធិដ្ឋលើខ្ញុំនេះគឺជាការមួយដែលលោកអ្នកបងប្អូននិងខ្ញុំត្រូវយល់សូមចាំនៅពេលដែលលោកអ្នកបងប្អូនខ្សោយសូមចាំថាព្រះអង្គមានអ្វីមួយមានអ្នកម្នាក់ទៀតដែលខ្លាំងអាចជួយលោកអ្នកបងប្អូនបានគឺព្រះជាអម្ចាស់ព្រះគុណនេះគឺគ្រប់គ្រាន់បរិបូរណ៍ហូរហៀរមានពេលមួយនៅប្រទេសអ៊ីស្រាអែលគឺពេលវេលាមួយដែលស្រុកអត់មានអ្នកដឹកនាំគ្រប់គ្រាន់ត្រឹមត្រូវគឺពិតជាលំបាកលោកអ្នកបងប្អូននៅពេលដែលប្រទេសជាតិមួយអត់មានអ្នកដឹកនាំគ្រប់គ្រាន់ត្រឹមត្រូវលំបាកមនុស្សបានដឹកនាំបន្តិចទៅមនុស្សឈប់ដឹកនាំទៅមនុស្សទៀតមួយទៀតងើបឡើងមកដឹកនាំបន្តិចទៅឈប់ដឹកនាំទៅមានពេលមួយគឺអ៊ីស្រាអែលបានប្រឈមមុខជាមួយនឹងស្រុកកើតសង្គ្រាមស្រុកកើតសង្គ្រាមសត្រូវរបស់ដែលជាជនជាតិបរទេសវាយលុកចូលអ៊ីស្រាអែលនៅក្នុងព្រះគម្ពីរពួកចង្វាយជំពូកទី6ខ្ញុំអានខទី11រហូតទៅដល់ខទី14នៅគ្រានោះទេវតារបស់ព្រះម្ចាស់បានមកភូមិអូប្រាអង្គុយនៅក្រោមដើមជ្រៃដែលជាកម្មសិទ្ធិរបស់លោកយូអាសក្នុងអំបូរអូបៀសើពេលនោះលោកកេឌៀនជាកូនរបស់លោកយូអាសកេឌៀនជាកូនលោកយូអាសកំពុងតែបោកបានស្រូវក្នុងធុងសម្រាប់គៀបផ្លែទំពាំងបាយជូរគាត់បោកបានស្រូវនៅក្នុងធុងលោកអ្នកបងប្អូនកន្លែងនេះគឺលោកកេឌៀនគាត់មិនមែនជាមនុស្សក្លាហានទេលោកកេឌៀនជាមនុស្សខ្លាចតបរបស់សត្រូវបានធ្វើទុកបុកម្នេញគាត់បោកបានស្រូវសោះគឺនៅក្នុងកន្លែងដែលគៀបទំពាំងបាយជូរដើម្បីកុំឲ្យជនជាតិម៉ាឌៀនឃើញកុំឲ្យសត្រូវដែលពួកទ័ពម៉ាឌៀនឃើញទេរបដារបស់ព្រះអង្គម្ចាស់មកបង្ហាញខ្លួនឲ្យលោកកេឌៀនឃើញហើយពោលថាវីរៈជនដ៏អង់អាចអើយព្រះអង្គម្ចាស់គង់នៅជាមួយអ្នកហើយលោកអ្នកបងប្អូនឃើញនៅកន្លែងទៅហ្នឹងគឺកេឌៀនគាត់ជាមនុស្សខ្សោយគាត់ជាមនុស្សបើនិយាយទៅគំសាក់
គាត់គ្មានភាពក្លាហានទេសូម្បីតែបោកបែនស្រូវបោកបែននៅកន្លែងដែលគេគៀបទំពាំងបាយជូរកន្លែងដែលអត់សូវមានមនុស្សដែលមើលឃើញគឺគាត់ខ្លាចបាទគាត់ខ្លាចគាត់ខ្លាចខ្លាំងមែនទែនប៉ុន្តែព្រះអង្គបានហៅមនុស្សដែលកំសោយមនុស្សដែលកំសាកថាជាវីរៈជនដ៏អង់អាចអើយព្រះបន្ទូលដែលព្រះអង្គបានហៅលោកអ្នកបងប្អូនគឺខុសពីពាក្យដែលលោកអ្នកបងប្អូនបានហៅខ្លួនឯងព្រះមិនឃើញលោកអ្នកបងប្អូនឯងខ្ញុំថាជាមនុស្សដែលមិនមានកម្លាំងមនុស្សសោយមនុស្សកំសាកមនុស្សខ្វះសេចក្តីក្លាហានព្រះបានហៅថាជាមនុស្សក្លាហានជាវីរៈជនវីរៈជនរបស់ព្រះអង្គមិនមែនវីរៈជនធម្មតាលោកអ្នកបងប្អូនជាវីរៈជនរបស់ព្រះអង្គបាទអើយព្រះម្ចាស់បានគង់នៅជាមួយអ្នកហើយលោកគេនៀនឆ្លើយតបមកវិញថាលោកម្ចាស់អើយប្រសិនបើព្រះអង្គម្ចាស់គង់នៅជាមួយយើងមែនហេតុអ្វីបានទុកវេទនាទាំងនេះកើតឡើងដល់យើងលោកម្ចាស់បើសិនថាព្រះអង្គគង់នៅជាមួយយើងមែនចុះមិនគេមិនឃើញព្រះអង្គធ្វើការដោះស្រាយជួយយើងទៅមិនក៏យើងនៅក្នុងកន្លែងដែលមានភាពទុក្ខវេទនាលំបាកសពបែបសពយ៉ាងហ្នឹងឯណាទៅការអស្ចារ្យទាំងប៉ុន្មានដែលជាដូនជីតារបស់យើងតែងតែដំណាលប្រាប់ទាំងបញ្ជាក់ថាព្រះម្ចាស់បាននាំយើងចេញពីស្រុកអេស៊ីបមកនោះឥឡូវនេះព្រះម្ចាស់បានបោះបង់យើងចោលហើយព្រះអង្គបានប្រគល់យើងទៅក្នុងកណ្ដាប់ដៃជនជាតិម៉ាឌៀនគាត់បាននិយាយថាព្រះអង្គថាជួយយើងនៅណាពេលខ្លះព្រះអង្គមកជួយយើងគឺព្រះអង្គជួយយើងផ្ទាល់ពេលខ្លះព្រះអង្គមកជួយយើងព្រះអង្គបានប្រើយើងឲ្យយើងខ្លាយទៅជាវីរៈជនវីរៈនារីយើងរមើលជុំវិញយើងហ៎ឯណាវីរៈជនវីរៈនារីលោកអ្នកបងប្អូននឹងឯងជាវីរៈជនជាវីរៈនារីដែលព្រះអង្គទ្រង់ត្រាស់ហើយចឹងខទី14ព្រះអង្គម្ចាស់បែរមករកលោកហើយមានព្រះបន្ទូលថាដោយសារកម្លាំងដែលអ្នកមានណាឃើញណាលោកគេឌៀនអត់បានឃើញកម្លាំងទេព្រះអង្គបានប្រាប់ថាដោយសារកម្លាំងដែលអ្នកមានហើយមានព្រះបន្ទូលថាដោយសារកម្លាំងដែលអ្នកមានចូលទៅសង្គ្រោះអ៊ីស្រាអែលឲ្យរួចពីកណ្ដាប់ដៃរបស់ម៉ាឌៀនគឺយើងចាត់អ្នកឲ្យទៅលោកគេឌៀនរមើអ្នកណាជាអ្នកក្លាហានមើណាអ្នកក្លាហានមកជួយយើងតែព្រះអង្គថាអ្នកក្លាហានគឺអ្នកឯងប្រហែលពេលខ្លះលោកអ្នកបងប្អូនរមើអ្នកក្លាហាននៅជំនវិញលោកអ្នកបងប្អូនតែព្រះគុណរបស់ព្រះអង្គបានមកដល់គឺនៅលោកអ្នកបងប្អូននឹងឯងជាអ្នកក្លាហានលោកអ្នកបងប្អូននឹងឯងជាអ្នកដែលមានកម្លាំងលោកអ្នកបងប្អូននឹងឯងព្រះអង្គអាចប្រទានកម្លាំងដល់លោកអ្នកបងប្អូនព្រះអង្គអាចជួយដល់លោកអ្នកបងប្អូនបានព្រះអង្គជួយមនុស្សដែលខ្សោយមនុស្សដែលកំសាកឲ្យក្លាយទៅជាវីរៈជនឲ្យក្លាយទៅជាជនដែលអង់អាចក្លាហានលោកអ្នកបងប្អូនខ្ញុំចង់ជម្រាបលោកអ្នកបងប្អូនថាលោកអ្នកបងប្អូនមានជំនួយគ្រប់គ្រាន់ព្រះគុណដែលមកពីព្រះអង្គគ្រប់គ្រាន់បរិបូរណ៍នៅក្នុងពេលដែលលោកអ្នកបងប្អូនខ្សោយនៅព្រឹកនេះបើមានអារម្មណ៍ថាខ្លួនឯងខ្សោយបើខ្លួនឯងមិនសូវមានកម្លាំងខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនគឺមិនទាន់ហួសពេលទេកុំអនុញ្ញាតឲ្យមានសាតាំងបានបន្ទាបបន្ថោកលោកអ្នកបងប្អូនជ្រុលហួសហេតុពេករហូតទៅដល់លោកអ្នកបងប្អូនថាលោកអ្នកបងប្អូនអត់មានតម្លៃអីទាល់តែសោះរហូតទៅដល់លោកអ្នកបងប្អូនថាលោកអ្នកបងប្អូនមិនអាចធ្វើអ្វីបានទាល់តែសោះអញ្ចឹងបើគ្មានធ្វើអ្វីបានទាល់សោះស្លាប់ទៅវាស្រួលជាងរស់នៅហ៎អត់ទេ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 លោកអ្នកបងប្អូនលោកអ្នកបងប្អូនសូមចាំពាក្យខ្ញុំចូលទៅរកព្រះអង្គនៅពេលដែលព្រះអង្គបានចាក់ប្រេងតាំងដល់លោកអ្នកបងប្អូនលោកអ្នកបងប្អូនអាចធ្វើគ្រប់កិច្ចការទាំងអស់បានគឺមានការត្រាស់ហៅសម្រាប់ជីវិតរបស់មនុស្សម្នាក់ម្នាក់នៅលើផែនដីនេះដែលព្រះជាអង្គម្ចាស់បានដាក់ឲ្យការត្រាស់ហៅរបស់ខ្ញុំខុសពីការត្រាស់ហៅរបស់លោកអ្នកបងប្អូនប៉ុន្តែត្រូវទៅទទួលនៅការចាក់ប្រេងតាំងដែលមកពីព្រះអង្គទទួលការត្រាស់ហៅដែលមកពីព្រះអង្គដែលថាលោកអ្នកបងប្អូនជាវីរៈជនវីរៈនារីរបស់ព្រះអង្គចូលមានចិត្តក្លាហានឡើងតោះអធិដ្ឋានជាមួយខ្ញុំព្រះបិតាទូបង្គំសូមអរគុណព្រះអង្គសម្រាប់បងប្អូនរបស់ទូព្រះបង្គំទាំងអស់គ្នាព្រះអង្គហើយប្រហែលជាអ្នកណាម្នាក់បានឃើញតែខ្លួនឯងខ្សោយទូបង្គំសូមហៅគាត់ថាមិនមែនជាមនុស្សកំសោយទៀតទេជ
ជាវីរៈជនជាវីរៈនារីជាជនដែលអង់អាចក្លាហានជាជនដែលបង្កើតលទ្ធផលល្អល្អនៅក្នុងជីវិតរបស់គាត់និងសម្រេចលទ្ធផលល្អល្អសម្រាប់ជួយមនុស្សនៅជុំវិញជីវិតគាត់ព្រះអង្គសម្ចាក់ប្រេងតាំងលើកូនប្រុសកូនស្រីរបស់ព្រះអង្គជាប្រេងតាំងនៃកម្លាំងនិងសេចក្តីក្លាហានរបស់គាត់ទូបង្គំជឿជាក់ថាពីថ្ងៃនេះទៅបងប្អូនទូបង្គំនឹងមានកម្លាំងនឹងមានសេចក្តីក្លាហានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen. Some of them.